តើគ្រីស្ទបរិស័ទពិតជាមនុស្សលាក់កំពត់មែនដែរឬទេមានមនុស្សជាច្រើនបានបដិសេធមិនជឿលើព្រះដោយគេសំអាងទៅលើទស្សនៈនៃការយល់ខុសមួយដែលថាពួកគ្រីស្ទានសុទ្ធតែជាមនុស្សលាក់កំពត់ក្នុងន័យនេះគេចង់បង្ខូចគ្រីស្ទបរិស័ទដោយគេសំអាងថាពួកគ្រីស្ទានក៏ប្រព្រឹត្តបាបដូចជាមនុស្សដទៃទៀតដែរបើយើងពិនិត្យមើលឲ្យច្បាស់នៅក្នុងព្រះគម្ពីរបរិស័ទយើងនឹងឃើញថាមនុស្សអាចចោទថាគ្រីស្ទបរិស័ទជាមនុស្សលាក់កំពត់បានតែគេមិនត្រូវបដិសេធលើក្តីជំនឿលើព្រះយេស៊ូវគ្រីស្ទនោះទេមានមនុស្សជាច្រើនបានភ័ន្តច្រឡំនៅក្នុងការប្រើប្រាស់ពាក្យលាក់កំពត់យើងត្រូវចាំថាមនុស្សលាក់កំពត់គឺជាមនុស្សដែលអះអាងថាខ្លួនជាមនុស្សដែលគ្មានបាបតែទង្វើប្រព្រឹត្តគឺអំពើបាបបើនិយាយឲ្យស្រួលស្ដាប់មនុស្សលាក់កំពត់គឺជាមនុស្សដែលព្យាយាមបិទបាំងពីទង្វើអាក្រក់របស់ខ្លួននៅក្នុងព្រះគម្ពីរយ៉ូហានខ្សែទី1បានចែងថាបើសិនជាយើងថាយើងគ្មានបាបសោះនោះឈ្មោះថាយើងបានបញ្ឆោតដល់ខ្លួនហើយសេចក្តីពិតមិនស្ថិតនៅក្នុងយើងទេបើយើងលន់តួបាបវិញទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងបើយើងថាយើងមិនដែលធ្វើបាបសោះនោះឈ្មោះថាយើងធ្វើឲ្យទ្រង់ទៅជាអ្នកកុហកវិញហើយព្រះបន្ទូលទ្រង់នឹងមិននៅក្នុងយើងទេយើងត្រូវចាំថាគ្រីស្ទបរិស័ទដែលមានជំនឿលើព្រះយេស៊ូវគ្រីស្ទពិតប្រាកដគឺជាអ្នកដែលទទួលស្គាល់ពេញទីថាខ្លួនជាមនុស្សដែលមានបាបការដែលទទួលស្គាល់បែបនេះគឺយើងជាអ្នកជឿព្រះគឺគ្មានអ្វីដែលត្រូវខ្មាស់អៀននោះឡើយហើយការដែលគេចោទយើងជាមនុស្សដែលលាក់កំពត់នោះក៏មិនត្រឹមត្រូវដែរព្រោះយើងដឹងថាមនុស្សគ្រប់គ្នាសុទ្ធតែមាននិស័យបាបគ្រប់គ្នាបើយើងមិនព្រមទទួលស្គាល់ខ្លួនឯងថាជាមនុស្សដែលមានបាបនោះទេយើងពុំមែនជាគ្រីស្ទបរិស័ទពិតប្រាកដនោះដែរអាស្រ័យហេតុនេះគ្រីស្ទបរិស័ទពិតប្រាកដគឺមិនមែនជាមនុស្សដែលលាក់កំពត់នោះឡើយទោះបីយ៉ាងណាក៏ដោយគ្រីស្ទបរិស័ទក៏ជាមនុស្សជៀសមិនផុតពីការប្រព្រឹត្តអំពើបាបនោះទេបើទោះបីជាពួកគេពុំមានបំណងចិត្តនៅក្នុងការប្រព្រឹត្តបាបក៏ដោយនៅក្នុងព្រះគម្ពីររ៉ូមជំពូក7ខ18ដល់20បានសម្ដែងថាបាត់ខ្ញុំដឹងថានៅក្នុងខ្លួនខ្ញុំគឺក្នុងសាច់ឈាមខ្ញុំមានអ្វីល្អទេព្រោះខ្ញុំមានចិត្តចង់ធ្វើល្អជានិច្ចប៉ុន្តែរោគធ្វើមិនកើតសោះខ្ញុំមិនប្រព្រឹត្តការល្អដែលខ្ញុំចង់ធ្វើនោះទេតែការអាក្រក់ដែលខ្ញុំមិនចង់ធ្វើនោះបែរជាខ្ញុំធ្វើវិញដូច្នេះបើខ្ញុំប្រព្រឹត្តការដែលខ្ញុំមិនចង់ធ្វើនោះមិនមែនខ្ញុំដែលធ្វើការនោះទៀតទេគឺជាអំពើបាបទេតើដែលនៅក្នុងខ្លួនខ្ញុំវិញអ្នកខ្លះដែលមិនមែនជាគ្រីស្ទបរិស័ទមួយចំនួនធំគឺមិនដែលទទួលស្គាល់ថាគេមាននិស្ស័យបាបតាំងពីកំណើតនោះឡើយតែគេបែរជាចោទពីអំពើបាបនៃគ្រីស្ទបរិស័ទទៅវិញនៅក្នុងព្រះគម្ពីររ៉ូមជំពូក3ខ23បានសម្ដែងថាពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះការពិតគឺស្ថិតនៅត្រង់ថាគ្រប់គ្នាបានធ្វើបាបតែអ្នកជឿព្រះពិតប្រាកដគឺគេបានសារភាពអំពើបាបនោះទៅកាន់ព្រះនៅក្នុងព្រះគម្ពីរបរិសុទ្ធបានបង្រៀនថាគ្រីស្ទបរិស័ទត្រូវបានបែងចែកជា2ប្រភេទគឺគ្រីស្ទបរិស័ទពិតប្រាកដនិងគ្រីស្ទបរិស័ទក្លែងក្លាយគ្រីស្ទបរិស័ទពិតគឺគេប្រៀបដូចទៅនឹងសត្វជាមហើយគ្រីស្ទបរិស័ទក្លែងក្លាយគឺគេប្រៀបដូចទៅនឹងសត្វពពែលោកអ្នកអាចអាននៅរឿងរ៉ាវដែលស្ដីពីការបែងចែកជាមនិងពពែបាននៅក្នុងគម្ពីរម៉ាថាយជំពូក25ខ31ដល់46សេចក្តីពិតនៃគ្រីស្ទសាសនាមិនមែនអាស្រ័យត្រង់ថាអ្នកជឿនោះបានប្រព្រឹត្តបាបឬក៏អត់នោះទេសេចក្តីពិតនៃគ្រីស្ទសាសនាគឺអាស្រ័យលើក្តីជំនឿលើព្រះយេស៊ូវគ្រីស្ទត្បិតព្រះយេស៊ូវទ្រង់មិនដែលប្រព្រឹត្តបាបសោះឡើយនៅក្នុងព្រះគម្ពីរហេប្រឺជំពូក4ខ15បានចែងថាបាត់សម្ដេចសង្ឃនៃយើងទ្រង់មិនមែនមិនអាចនឹងអាណិតអាសូរដល់សេចក្តីកំសោយរបស់យើងរាល់គ្នានោះទេព្រោះទ្រង់បានត្រូវសេចក្តីល្បួងគ្រប់យ៉ាងដូចជាយើងរាល់គ្នាដែរតែឥតធ្វើបាបឡើយយើងគួរតែផ្ដោតការយកចិត្តទុកដាក់ទៅលើព្រះគ្រីស្ទជាជាងការសម្លឹងមើលពីភាពកំសោយនិងអំពើបាបរបស់គ្រីស្ទបរិស័ទនៅក្នុងព្រះគម្ពីរហេប្រឺជំពូក12ខ2ដល់4បានសម្ដែងថាទាំងរំពឹងមើលដល់ព្រះយេស៊ូវដ៏ជាមេផ្ដាំហើយជាមេសម្រាប់សេចក្តីជំនឿរបស់យើងដែលទ្រង់បានរងទ្រាំនៅឈើឆ្កាងទាំងមើលងាយចំពោះសេចក្តីអាម៉ាស់ខ្មាស់នោះឲ្យតែបានសេចក្តីអំណរដែលនៅចំពោះទ្រង់រួចទ្រង់ក៏គង់នៅខាងស្ដាំបល្ល័ង្កនៃព្រះដូច្នេះចូលពិចារណាមើលទ្រង់ដែលទ្រង់បានទ្រាំទ្រនឹងពួកមនុស្សមានបាបដែលធ្វើទៅទឹងទៅតេងនឹងទ្រង់ជាខ្លាំងម្ល៉េះក្រែងលួអ្នករាល់គ្នាត្រូវនឿយហត់ហើយរសាយចិត្តចេញត្បិតអ្នករាល់គ្នាមិនទាន់តយុទ្ធនឹងអំពើបាបដល់ទៅហូរឈាមនោះឡើយយើងត្រូវចាំថាបើទោះបីគ្រីស្ទានប្រព្រឹត្តបាបឬមិនប្រព្រឹត្តបាបវាមិនមែនជាស្តង់ដាសម្រាប់បញ្ជាក់
ីសេចក្តីពិតនៅក្នុងក្តីជំនឿជឿលើព្រះយេស៊ូវគ្រីស្ទនោះឡើយសេចក្តីពិតនៅក្នុងគ្រីស្ទសាសនាគឺជាសេចក្តីជំនឿជឿពិតលើអង្គព្រះយេស៊ូវគ្រីស្ទនិងព្រះបន្ទូលដ៏រស់របស់ទ្រង់ដែលបានចែងនៅក្នុងព្រះគម្ពីរបរិសុទ្ធមិនមែនជាការដាក់ជំនឿលើគ្រីស្ទបរិស័ទដែលជាមនុស្សនោះទេកាលណាយើងសិក្សាពីប្រធានបទនេះកាន់តែច្រើនយើងកាន់តែមានទំនុកចិត្តកាន់តែច្រើនដែលថាគ្រីស្ទសាសនាគឺជាសេចក្តីជំនឿពិតឥតមានការក្លែងបន្លំឡើយ។